អឺនេះដុំភ្លើងយើងរុំហើយយើងចាក់កាវយើងហាថ្ងៃវាស្ងួតពួកដុំភ្លើងនេះគឺ3អំពែមានដុំភ្លើងទឹករាក់ទឹកជ្រៅហើយនឹងយើងធ្វើប្រហូតប្រភេទផលិតទឹកខាងកម្ពុជាគាត់កំងអញ្ចឹងតស្ងួតបើយើងបញ្ចូល HL ហើយយើងចាប់គុំឡើងពួកអីបើសិនយើងបញ្ចូលដែកហើយយើងចាក់កាវចូលទៅវាប្រឡាក់វាពិបាកមើលវាក្រិចហ្នឹងហើយសម្រាប់បងប្អូននៅកម្ពុជាអាចតែមកលេខទូរស័ព្ទហ្នឹងមកគឺយើងមានតម្លើងគិតតម្លៃធូរធូរឲ្យទេក្របល្អក្របស្ពាន់អញ្ចឹងពេលយើងយកចំណេញតិចតិចដោយសារយើងយកពីរោងចក្រមកផ្ទាល់អីវ៉ាន់មានការធានាឲ្យហ្នឹងហើយអរគុណច្រើន។